្នុងប្រខ្ញុំមិនចង់ទេបែរព្រះត្រាមិនចង់ប៉ះពាល់ទាំងវិជ្ជាដល់ចិត្តមានថាគេតាមស្នេហាមកមកសំដីI'm not afraid to die, just pray for me, not to die, please.